ព្រះពុទ្ធអង្គទ្រង់ទូលមានឲ្យមានសិលល្អក្នុងអាកង្ខយសោតមានសិលល្អមានសមាធិមានបញ្ញាទៅ បានអានិសង្ស17មុខក្នុងបៃដកលេខ20តែគុណចាំមើលមេតិកាដាក់អាកង្ខយសោតប្រែមកដល់ប្រសូតដែលអ្នកទាំងឡាយប្រាថ្នាអាកង្ខយៈហ្នឹងប្រាថ្នា1 2 3 4 17មុខហ្នឹងឯងគឺថាឲ្យមានសិលល្អទៅហ្នឹងព្រះអង្គទូមានភិក្ខុដែលបួសថ្មីហ្នឹងហ្នឹងឯងគឺធ្វើឲ្យស័កព្រះមចារីហ្នឹងក៏គោរពស្រឡាញ់ហើយជាពិសេសដែលរៀបរាប់បាញ់មិញម្ចាស់ទៀនហ្នឹងក៏បានបុណ្យច្រើនហើយញាតដែលទៅកម្មបាយភូមិនេះហ្នឹងឯងហើយចុះបើយើងអត់មានហ្នឹងហើយបដិសន្ធិនៅក្នុងសុទ្ធហ្នឹងឯងពងមន់ពងទាពងត្រីអីចឹងទៅហើយត្រីមួយហ្នឹងពងប្រមាណម៉ឺនប្រមាណសែនទៅមិនកើតឯងឯងទេណាឲ្យតែមានជីវិតិន្ទ្រីគឺមានកម្មជារូបហើយហើយតែកម្មជារូបវាជាផលវិបាករបស់កម្មហើយហ្នឹងហើយមានវិញ្ញាណហើយនៅក្នុងពងត្រីមួយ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 ហ្នឹងមានវិញ្ញាណណាមានជីវិតិន្ទ្រីទាំងកម្មជារូបវាមិនមែនមានតែរូបសុទ្ធដោយអសញ្ញសត្តាព្រំឯណាហ្នឹងហើយក្នុងបញ្ចវោការភពតែមានកម្មជារូបមានបដិសន្ធិវិញ្ញាណហើយក្នុងពងត្រីមួយមួយហ្នឹងដែលមិនតន់ញាស់ហ្នឹងណាហ្នឹងហើយមានវិញ្ញាណណាមួយមួយទូចទូចហ្នឹងណាទូចទូចល្អិតឆ្មេហ្នឹងណាមានវិញ្ញាណណាហ្នឹងហើយហ្នឹងគឺរឿងជីវិតអីអញ្ចឹងណាទៅធ្វើបុណ្យឧទ្ទិសឲ្យបានពងមន់ពងទាកងោកកងានឬក៏នៅក្នុងជាលៀមពូជាកំណើតមិនជាអន្តជាកើតក្នុងសុទ្ធទេប៉ុន្តែកើតនៅក្នុងពោះពោះគោពោះក្របីពោះជ្រូកចំណក់កាយឆ្មាអីចឹងទៅអានឹងដែលអត់មានបុណ្យណាណាឃើញអាងអីនៅក្នុងកំណើតជាមនុស្សហ្នឹងបន្តិចក៏ដល់អាយុខៃហើយវាមានអារឿងស្លាប់ពេលវេលាដែលត្រូវស្លាប់នឹងរាល់ថ្ងៃអត់មាននិមិត្តប្រកបទេ ប្រាក់យើងនៅធនាគារយើងគ្រាន់ដឹងថាមានប្រមាណណាថាយើងញាតិញោមទេណាហ្នឹងហើយតែមានប្រាក់ដាក់ធនាគារអីគ្រាន់ដឹងណាតែនេះអាជីវិតយើងនៅប្រមាណថ្ងៃទៀតអត់ដឹងទេណាអត់ដឹងទេណាងាកនឹងអាចស្លាប់បានណាស្លាប់នឹងអាម៉េចស្លាប់នឹងអត់ដកដង្ហើមទេណាពោះនឹងរឹងឆ្កើតចឹងអត់មានប៉ោងផតទេណាអានឹងស្លាប់ហើយហ្នឹងណាហ្នឹងហើយស្លាប់អញ្ចឹងណាហើយដល់អញ្ចឹងគេអត់ទុកដាក់លើផ្ទះសបែងទេរៀបចំទីណងទីណងទីណងដាក់ភ្លេងអីប្រាប់គ្នាអញ្ចឹងទៅមួយយប់ពីរយប់អីចឹងតាមហ្នឹងទៅបូជាហើយរលាយអស់ហើយរូបកាយហ្នឹងណាហើយចុតិបដិសន្ធិហើយមិនចាំបាច់តល់តែគេបូជាទេកូនចៅដង្ហែសពទៅហ្នឹងជូនតែសាកសពទៅជាបណឋានប៉ុន្តែស្អីដែលជូនទៅបដិសន្ធិគឺកម្មហើយវាយើងមានមិត្តជាបុណ្យណាបដិសន្ធិស្លាប់ស្លាប់ទៅយើងមិនមែនអ្នកធ្វើស្លាប់ហ្នឹងឯណារឿងកើតចាស់ឈឺស្លាប់មិនមែនយើងអ្នកធ្វើទេអ្វីដែលមិនមែនយើងអ្នកធ្វើយើងអត់ទៅហួងហែងឲ្យកើតទុកទេហ្នឹងឯងអប់រំចម្រើនបញ្ញាបានប៉ុន្តែការដែលដឹងអញ្ចឹងបុណ្យធំណាណាបុណ្យថ្នាក់វិបស្សនាទៀតណាដែលដឹងថាអ្វីអ្វីមិនមែនយើងអ្នកសាងមិនមែនរឿងរបស់យើងហ្នឹងណាបុណ្យហ្នឹងធានាអត់ទៅអបាយភូមិទៀតណាឲ្យតែដឹងនាមរូបព្រមទៅដោយបច្ច័យបដិសន្ធិប្រកបដោយបញ្ញាជាផលរបស់វិបស្សនាទៀតពួកបុណ្យហ្នឹងមានកម្លាំងខ្លាំងជាងគេឲ្យបដិសន្ធិវិបាកបដិសន្ធិជាផលរបស់វិបស្សនាមានបញ្ញាណាបញ្ញាជាផលរបស់វិបស្សនាហើយនៅជាភវង្គមាយុរបស់ទេវតាហ្នឹងនៅជាភវង្គដែលជាផលរបស់វិបស្សនាសម្រាប់មគ្គផលពេលណាក៏បានដែរសិតតែព្រះអរហន្តព្រះអរិយបុគ្គលសម្ដែងពធនៅទេវលោកអាហ្នឹងដែលយើងត្រូវពឹងបុណ្យហ្នឹងណាហើយបុណ្យយើងសិតតែប្រាថ្នាវិវត្តដាក់ជាសម្មាបដិបទាទៅរកព្រះនិព្វានដែលពុទ្ធបរិស័ទយើងមានបត្រៃសរណគមសិតតែប្រាថ្នាទីបំផុតទុក